ណៈកម្មការរៀបចំក៏ដូចជាតវការ2លានរៀលដល់យើងខ្ញុំបាទសូមថ្លែងអំណរគុណឥឡូវយើងបន្តទស្សនាទូកវែងរបស់យើងបានធ្វើដំណើរមកហើយបាទគូទី1បដូរខ្សែទឹកចិន្តាមនីមហាបវរធិបតីខ្សែទឹកខាងក្នុងមកវិជ័យធំបាទសីបារមីវត្តទឹកថ្លាបាទអរគុណណាស់បាទគុណម្ចាស់បាទឥឡូវមកទៀតហើយសមអីបាទឃើញបាទទូកបានមកហើយល្អណាស់ណែប្រហាក់ប្រហែលគ្នាចំណែកជើងទី1គឺខ្សែទឹកខាងក្រៅនោះចិន្តាមនីក៏ទទួលបានជាជំនះឥឡូវបដូរមកក្នុងវិញបាទបដូរមកក្នុងតើលទ្ធផលឬយ៉ាងណាបាទយើងរងចាំមើលតើបដូរអត់បាទបដូរឬមិនបដូរបាទប្រហែលគ្នាទេចិន្តាមនីនៅខាងក្នុងណាបាទវិសុទ្ធគង្គីនិវាសែនជ័យបារមីទឹកខ្លានៅខាងក្រៅអាមកលេងគ្នាដកបាត់ហើយចិន្តាមនីបាទមហាបវរធិបតីបាទដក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 តតែចង់ហើយឥឡូវដល់ពាក់កណ្ដាលទូកបាទទទួលបាន មួយ ជ័យជំនះ ជើងមួយនាក់បាទបាទគឺបារមីទឹកថ្លាឈ្នះ។